សួស្តីអ្នកទាំងអស់គ្នាជួបគ្នាខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះនឹងដែរគឺនាងខ្ញុំមកធ្វើសម្លប្រហើរបុកគ្រឿងអ្នកទាំងអស់គ្នាគឺសម្លប្រហើរនេះគឺថាឆ្ងាញ់មែនតើហើយពិធីធ្វើហ្នឹងគឺងាយមែនតើនៅក្នុងការពិធីហើយនេះគឺជាបន្លែដែលយើងត្រូវស្លធ្វើសម្លប្រហើរអ្នកទាំងអស់គ្នាគឺខ្ញុំដាក់មើមត្រាវអានោងនិងផ្ទីហើយមានប្រហុកហើយនេះគឺជាខ្ទឹមសហើយល្មៀតស្លឹកស្គ្រៃយើងហាន់មកបែបហ្នឹងមកហើយខ្ញុំស្លជាមួយត្រីអណ្ដែងហើយយើងឥឡូវនេះយើងយកគ្រឿងហ្នឹងទៅបុកសិនឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមបុកគ្រឿងហើយខ្ញុំដាក់ល្មៀតហើយខ្ទឹមសចូលទៅហើយស្លឹកស្គ្រៃយើងក៏យើងដាក់ចូលទាំងអស់ទៅអ្នកទាំងអស់គ្នាបន្ទាប់មកយើងបុកវាឲ្យម៉ត់មកឥឡូវហ្នឹងគឺថាគ្រឿងរបស់ខ្ញុំហ្នឹងគឺខ្ញុំបានបុករួចហើយខ្ញុំក៏ទុកវាម្ដុំសិនដែរបន្តមកទៀតនេះខ្ញុំយកឆ្នាំងហើយចាក់ទឹកដាក់ទឹកដាំសិនអ្នកទាំងអស់គ្នាគឺយើងដាំទឹករហូតទាល់តែទឹកហ្នឹងគឺពុះអញ្ចឹងបន្ទាប់ពីទឹកពុះហើយចាំយើងធ្វើការដាក់ប្រហុករបស់យើងជ្រុំគឺថាឃើញថាឥឡូវនេះគឺទឹករបស់ខ្ញុំគឺដាំបានពុះហើយខ្ញុំក៏ធ្វើការដាក់ប្រហុកជ្រុំទៅហើយខ្ញុំក៏ធ្វើការដាក់អំបិលដាក់ស្ករប៊ីចេងបន្ទាប់ពីដាក់អំបិលដាក់ស្ករប៊ីចេងហើយខ្ញុំក៏ធ្វើការជ្រុំប្រហុកបន្ទាប់ពីខ្ញុំធ្វើការជ្រុំប្រហុករួចហើយខ្ញុំក៏ធ្វើការដាក់ត្រីទៅបន្ទាប់ពីដាក់ត្រីហើយយើងដាក់មើមត្រាវចូលឲ្យហើយទេអ្នកទាំងអស់គ្នាដោយសារមើមត្រាវរបស់យើងគឺអត់ងាយឆ្អិននោះទេអញ្ចឹងទៅខ្ញុំដាក់ចូលឲ្យហើយជាមួយនឹងត្រីហ្នឹងហើយក៏កូររហូតទុកទៅតែទឹកនឹងពុះចាំយើងដាក់បន្លែផ្សេងចូលទៀតគឺថាឥឡូវហ្នឹងទឹកយើងបានពុះហើយយើងក៏ធ្វើការដាក់បន្លែផ្ទីហើយអានោងចូលទៅហើយគ្រឿងរបស់យើងហ្នឹងក៏យើងដាក់ចូលដែរអ្នកនរគ្នាហើយយើងកូរឲ្យសព្វទៅយើងក៏ធ្វើការក្របទុកមកពុះទៀតទៅគឺវាឆ្អិនហើយគឺថាសម្លប្រហើររបស់យើងហ្នឹងគឺឆ្អិនហើយអ្នកទាំងអស់គ្នាគឺថាបើក្របមកហ្នឹងគឺថាក្លិនឡើងឈ្ងុយតែម្ដងហើយមើលទៅតំណងបងប្អូនអរគ្នាគឺថាខ្ញុំខានហូបសម្លប្រហើរនេះយូរហើយដែរដោយសារអត់សូវមានពេលតនេហើយណាមួយបុកគ្រឿងរៀងយូរដែរអញ្ចឹងទៅក៏អត់សូវបានធ្វើតែថ្ងៃនេះបានធ្វើគឺថាហូបអាយអស់ឡើង2ចានអ្នកទាំងអស់គ្នាគឺឆ្ងាញ់មែនតើក៏បងប្អូនអត់រំលឹកម្ហូបអីឃើញទេគឺអាចស្លប្រហើរមួយមុខនេះបានគឺឆ្ងាញ់មែនតើហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាសម្លប្រហើររបស់ខ្ញុំគឺឆ្អិនហើយកុំភ្លេចជួយ follow page ខ្ញុំម្នាក់មួយឲ្យនឹងទទួលបានវីដេអូថ្មីនឹងជួបខ្ញុំនៅពេលក្រោយទេអ្នកទាំងអស់គ្នាបាយបាយឥឡូវនេះខ្ញុំធ្វើការបិទហ្គាសហើយក៏ដួសសម្លដាក់ចានទៅដោយសារតែគៀកមកទៅធ្វើការហើយដែរអញ្ចឹងក៏បញ្ញាប់ហូបបាយលឿនដើម្បីទៅធ្វើការ